ាទសូមជម្រាបសួរប្រិមិត្តជាទីរាប់អានដែលតែងតែនិយមគាំទ្រលើ Channel Stand Up របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានតាក់ទងទៅនឹងសិល្បៈតារាគឺក្រោយពេលដកផ្លូវបំបែកជីវិតអភិភិពីអតីតភរិយារបស់លោកហំច្រាបានសុំលោកហំច្រាធ្វើជាបងប្អូនវិញបាទរាយការណ៍នេះបានកាលឡើងនៅក្នុងរាជធានីភ្នំពេញផងដែរបន្ទាប់ពីធ្លាយដំណឹងលែងលះរួចមកភរិយារបស់លោកហំច្រាបានសុំរាប់អានលោកហំច្រាជាបងប្អូនវិញដំណឹងលែងលះរបស់តារាជើងចាស់លោកហំច្រាបែកធ្លាយជាសាធារណៈនៅក្នុងអំឡុងពេលថ្មីៗនេះផងដែរហើយត្រូវបានសារព័ត៌មាននៅក្នុងស្រុកនានាបានចុះផ្សាយជាបន្តបន្ទាប់លិខិតលៀនលែងតែងតាំងបាទលិខិតលែងលះចេញតាំងពីអំឡុងតាមខែមិថុនាឆ្នាំ2017មកម្ល៉េះប៉ុន្តែអ្នកទាំងពីរព្យាយាមបិទបាំងមិនឲ្យដឹងឮដល់មហាជននោះទេទីបំផុតលោកហំចរាបានបញ្ចេញរឿងពិតមួយនេះតាមរយៈបណ្ដាញសង្គម Facebook របស់គាត់ផងដែរដែលបានបង្ហាញលិខិតលែងលះនៅក្នុងបណ្ដាញសង្គមនោះបន្ទាប់ពីការធ្លាយរឿងបែកបាក់គ្រួសាររបស់លោកហំចរាភរិយារបស់លោកហំចរាបានទទួលស្គាល់និងស្នើសុំសូមរាប់អានគ្នាជាមួយនឹងលោកហំចរាជាបងប្អូនភរិយារបស់លោកហំចរាដែលមានឈ្មោះនៅក្នុងបណ្ដាញសង្គម Facebook ថាកែវផូលីខាននីណែតបានបង្ហោះសារថាបើបងបានជាប្រកាសមុនទៅហើយអូនក៏មិនខ្លាចនឹងបើកចំហដែរចាប់ពីថ្ងៃនេះយើងទាំងពីរនាក់គឺជាបងប្អូនល្អរួមចិត្តគំនិតដើម្បីមើលថែកូនស្រីតែមួយរបស់យើងណាបងគោរពបងជានិចបងប្រុសភរិយារបស់លោកហំច្រាបានស្នើសុំដល់ទស្សនិកជនកុំដាក់កំហុសនោណាម្នាក់ដល់បានសរជាស្រ័យកុំដាក់កំហុសណាមួយដល់អតីតស្វាមីរបស់នាងជុំវិញបញ្ហាដែលបានកើតឡើងនេះនារីជាអតីតភរិយាបានសរសេរថាបងហំចរាជាអាយដលជាប្រគាត់ជាប្របាទជាវរម័នទី7ក្នុងដួងចិត្តគាត់តាំងពីមុនរហូតដល់បច្ចុប្បន្នការសម្ដែងសំពេលខ្លះគឺជាទេពកសលពីកំណើតរបស់គាត់ដើម្បីសិល្បៈសូមកុំប្រដូចនឹងចរិតតាមកំណើតរបស់គាត់ទៅនឹងការសម្ដែងអយុត្តិធម៌ខ្លាំងណាស់សម្រាប់គាត់បើយោងតាមលិខិតលែងលះបញ្ជាក់ថាភរិយារបស់លោកហំចរាបានស្នើសុំការលែងលះពីតារាសម្ដែងរូបនេះដោយក្នុងនោះសុំសិទ្ធគ្រប់យ៉ាងកូនឈ្មោះហំរ៉ាណែតអាលីសាដោយមិនទៀមទីអាហារកិច្ចចិញ្ចឹមកូនទេប៉ុន្តែនាងសុំបែងចែកទ្រព្យសម្បត្តិរួមជា2ចំណែកបាទព័ត៌មានដែលខ្ញុំបានបង្ហាញតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកហំច្រានេះក៏បានបញ្ចប់ផងដែរដើម្បីបន្តនៅបានព័ត៌មានបន្តទៀតសូមជួយចុច Subscribe លើ Channel របស់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា